ទេសនាធម្មមីពីរោងក្រៃมันคือสาวกអង្គឯណាគឺព្រះអង្គគ្រូសូត្រស្ដាំវត្តភូមិថ្មីចូលរៀនពេញកំហុងទេសនាថ្មីចប់សងហើយខែបខ្លីតែប៉ុណ្ណេះគឺបរិស័ទលើករឿងមួយទៀតចាំចប់ទៅចុះពីព្រោះឃើញលោកអាចារ្យត្រៀមក្បាលមេក្រូក៏ប្រហែលជាចាំចប់នឹងដែរហើយខ្ញុំញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាអាត្មាម៉េចមើលយើងដឹងតិចណាខ្ញុំណាហ្នឹងហើយខ្ញុំញាតិពុទ្ធបរិស័ទទេសនាមិនចិត្តទេសទេជួនកាលទៅទេយូរពេកក៏កើតដែរហ្នឹងទេយូរពេកក៏កើតហ្នឹងជួនកាលនិយាយខ្លះធុញនិយាយថប់ក៏ប៉ុន្តែនិយាយមិនថាទេក៏ប៉ុន្តែបើយើងចិត្តទៅទាញកត្រកនោះទាញកបោកហ្នឹងទៅតិចដើមដងតិចហ្នឹងហើយខ្ញុំញាតិជឿសាក់ទេយូរមើលសាក់ថែមតែ2ម៉ោងអីមើលដូចកាលពេលអាត្មាទៅទេសនានៅឯភូមិជុតតាពាំងជួនស្រាប់តែទេក្រែ2ព្រះអង្គមហាថៃនោះសួរដល់សួរតាពាំងទៅនោះក៏ប៉ុន្តែឆ្លើយយើងទៅយើងឆ្លើយទៅលោកឆ្លើយថែមដែរចឹងទៅខ្ញុំញាតិពុតបាយសាក់ឲ្យចិត្ត2ម៉ោងក៏ចិត្ត2ម៉ោងហើយដល់ពេលទេសយូរទៅខ្ញុំញាតិអង្គុយនោះចាប់ដើមលបេះម្ដងមួយហ្នឹងខ្ញុំកតានោះអត់ហ៊ានទៅណាទេងាយទេហ្នឹងហើយព្រោះខ្លាចខ្មាស់លោកងាយងើបទេក៏ប៉ុន្តែខ្ញុំក្រោយចិត្តលបេះដងមួយហើយមុនងើបទៅថ្វាយគុំទៅហ្នឹងហើយចង់ប្រាប់ទៅទុកទឹកក្លែអញ្ចឹងណាក៏ប៉ុន្តែចាំមើលទៅមិនឃើញមកវិញសោះណាហើយខ្ញុំញាតិពុតបរិស័ទហ្នឹងមានចឹងដែរប៉ុន្តែហ្នឹងហើយការលោកមានប្រជជននៅឡើយកូនប្រុសកូនស្រីចៅប្រុសចៅស្រីតែងតែបំពេញកតបកិច្ចជាកូនកតញ្ញូបានគោរពតបគុណដោយសេចក្តីជ្រះថ្លានៅអាហារភោជនបច្ច័យទាំងឡាយ4ផ្ទួនជាលំដាប់បដាលដាច់សម្រាប់ពេលនេះឃើញថាកូនចៅប្រុសស្រីបានរលឹកនឹកឃើញនៅគុណបំណាច់ដ៏ថ្លៃថ្លាចង់បំពេញនៅកតបកិច្ចជាកូនកតញ្ញូលើកនៅបច្ច័យទាំងឡាយ4ចូលចំពោះលោកដែលមានគុណដោយផ្ទាល់ពុំបានមានតែសង្ឃមហិសុបតតិតាជាទានតម្កល់នៅល្អក្នុងសង្ឃអាស្រ័យហេតុដូច្នេះហើយបានជាផ្ដើមធ្វើកិច្ចពិធីបុណ្យនាបរកៈពេលនេះហេតុទី2ដោយយល់ឃើញថាញាតិកាសិក្សាលហិតញាតិមិត្តក្នុងសង្សារវត្តដែលលោកបានចែកឋានទៅកាន់ប្រាក់លោកបានមានទីស្រែចម្ការច្បារដំណាំលក់ចេញទិញចូលដើម្បីបានផលចំណេញជាកម្រៃសម្រាប់អត្តភាពរាងកាយដែលកើតទៅដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយនោះទេមានតែតន្ទឹងរង់ចាំត្រេកអរអនុមោទនាបុណ្យអំពីក្រុមញាតិកូនចៅបំពេញឧទ្ទិសជូនទៅហេតុទី3ដោយកូនចៅប្រុសស្រីម្ចាស់សម័យគ្រប់រូបគ្រប់ប្រាណបានយល់ជាក់ច្បាស់ថាបរិសុទ្ធស្ត្រីទាំងឡាយដែលទូលទៅក្នុងវត្តដាក់សង្សារនេះពុំអាចវិជ្ជាយកអ្វីទៅបានក្រៅពីកម្មពីរយ៉ាងគឺកម្មជាកុសលនិងកម្មជាអកុសលកម្មជាកុសលបានដល់ទៅធ្វើជាបុណ្យសន្តានគ្រប់ប្រការកម្មជាអកុសលបានដល់ការប្រព្រឹត្តបាត់ល្អអាស្រ័យហេតុយល់ឃើញច្បាស់ប្រកបដូច្នេះហើយបានជាបំពេញឡើងជាសង្ឃេតាតេធិនានុបទាននាពេលនេះដើម្បីជាចំណែកបុណ្យឧទ្ទិសជូនដល់ពុព្វការីផងនិងជាចំណែកបុណ្យដ៏ធំធេងសម្រាប់ត្រត្រង់អត្តភាពបរិសុទ្ធស្ត្រីជាកូនចៅប្រុសស្រីដែលបានអន្ទូលទៅក្នុងវត្តដាក់សង្សារនេះផងពុព្វហេតុដែលនាំឲ្យកើតបុណ្យមានន័យ3យ៉ាងខ្លីៗប៉ុណ្ណេះជាកិច្ចបញ្ចប់ក្នុងនាមអិសរាធិបតីម្ចាស់សម័យគ្រប់ប្រាណសំលោកកំងអញ្ជលីគិរវៈភក្តីក្រាបប្រណិប័តវន្ទីជម្រាបដល់ទីផ្ដាថាពុនតោទេវៈសង្ឃយោសុំទីផ្ដាទៅធំតាម10000លោកធាតុមេត្តាបញ្ជូនដំណឹងនេះយ៉ាងពិសេសទៅអនុញ្ញាតអញ្ជើញបុព្វការីរបស់យើងខ្ញុំមានឈ្មោះលោកឪពុកឯករាំងអ្នកម្ដាយឈ្មោះបាទហ៊ុនលឹមបាទអ្នកម្ដាយហ៊ុនលឹមដែលលោកបានបែកកាយរំលែកខណ្ឌទៅកាន់ប្រាក់លោកគម្រប់3ឆ្នាំក្តីយូរលង់ណាស់មកហើយក្តីនោះសូមទានមេត្តាព្យាស្មារតីបរំចាំរីករាយអនុមោទនាបុណ្យយ៉ាងពិសេសម្យ៉ាងវិញទៀតក្នុងនាមអិសរាធិបតីម្ចាស់សម័យដើមបុណ្យសូមគោរពថ្លែងអំណរប្រណិជាប្រគុណនិងអរគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះវត្តមានធម្មនិកាចារជាទីសក្ការៈដ៏ពងពោះនិងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសញាតិមិត្តដែលបានចូលរួមយ៉ាងបរិយាកាសនៃកម្មវិធីបុណ្យនេះឲ្យមានភាពឱឡារិកអធិកអធមក្នុងនាមម្ចាស់ទានធានដើមបុណ្យកូនចៅប្រុសស្រី
សូមគិរវៈភក្តីប្រគិនបុណ្យកុសលចំពោះព្រះអង្គគ្រូធម្មនិកាចារ្យពុទ្ធបរិស័ទញាតិមិត្តប្រុសស្រីសូមបានទទួលអានិសង្សផលានិសង្សបុណ្យនេះមួយចំណែកស្មើស្មើផងចុះសូមអនុមោទនាបាទមើលព្រមមកដូចពិចារណាអញ្ចឹងមកដូចគ្នាដំប្រូទេមកផ្លូវឆ្ងាយសំគោរពជ្រះថ្លាទេណាសង្ហំបតីព្រមអោនបងគុំអរថនីសំដាច់ព្រះភក្កវីដោយគាថាយ៉ាងនេះឯងព្រះពុទ្ធទ្រង់អង្គនគរព្រមតទួលនឹងសំដែងដោយតន់នៃភាពថ្លែងតាមភាវៈគុណករុណាទៅក្រោកចាទីនោះភក្ត្រាឆ្ពោះប្រិមិត្តកទីយាងចេញចលីលីពីទីនោះដោយព្រះបាទញ៉ាំសត្វចូលពុទ្ធចក្រមានបញ្ចវៈគីជីអាចអើយផឹកអមរិតកជាតិរស់នៅពៀនតាមធម្មតាចាប់ផ្ដើមពីនោះឯងត្រង់សំដែងថតទិញស្នាធ្វើពុទ្ធធក្រិតយាអង្គវង្សា45ពុំថយពុំបានធូប្រយោជន៍យូអង្វែងឆ្នាំសម្រាប់បញ្ញកម្មដល់សពសពអាភពត្រៃហេតុនោះអីលើនេះយើងខ្ញុំនេះសាទរក្រៃ
ថ្លៃសូមនិមន្តប្រងតែងស្នាអនុគ្រងពួកបរិស័ទដែលជាប់ខាត់ដោយមោហាអើយកើតមានបញ្ញាប្រាកដនេះទេនិញសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអនុមោទនាមួយទៀតណោះសូមជ្រះថ្លាអនុមោទនាចតរោធម្មាវត្ថន្តុពុទ្ធមង្គលពរទាំងឡាយ4ប្រការទី1គឺអាយុសូមឲ្យញោមញាតិពុទ្ធបរិស័ទជាទាននិសរតបតីស្មេចាស់ដើមបនពុទ្ធបរិស័ទទាំងអស់មានអាយុវែងជាង100ព្រះវស្សាវណ្ណៈពណ៌សម្បុរកាយារលើករលងភ្លឺថ្លាដូចរស្មីសុខៈសូមឲ្យសុខកាយសบายចិត្តអត់ទុក្ខសោករោគវិបត្តិជាប់ចម្ពាក់ពលៈសូមឲ្យមានកម្លាំងខ្លាំងដូចជាតម្រៃសាទៅទីណាកន្លែងណាសូមឲ្យទេវតាតាមថែរក្សាសុខសុវត្ថិភាពគ្រប់ពេលគ្រប់វេលាពរទាំងឡាយ4ប្រការនេះចូលកើតចូលកើនចម្រើនកើតមានទៅពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់ទិនទេវារាត្រីសូមអនុមោទនាមរកាសពេលនេះញោមញាតិពុទ្ធបរិស័ទប្រុសស្រីជាទាននិសរតបតីសម័យម្ចាស់ដើមបុណ្យបានប្រពនៅកិច្ចកម្មវិធីបុណ្យខួបគម្រប់3ឆ្នាំដើម្បីឧទ្ទិសកុសលជូនទៅដល់ដួងវិញ្ញាណក្ខន្ធរបស់អ្នកម្ដាយហ៊ុនលឹមនិងឧទ្ទិសកុសលជូនទៅដល់វិញ្ញាណក្ខន្ធរបស់លោកឪពុកឯករាំងហ្នឹងណាដែលបានទទួលមរណភាពជាយូរយារណាស់មកហើយកម្មវិធីបុណ្យនាប្រកាសពេលនេះផ្ដើមឡើងក្រោមសេចក្តីជ្រះថ្លារបស់លោកឯកស៊ីណានិងព្រមទាំងកូននិងចៅឯណាញោមឯកស៊ីណាញោមឯកស៊ីណានៅកណ្ដោះទី2លោកឯកវិសុទ្ធព្រមទាំងកូនចៅណាញោមឯកវិសុទ្ធអូញោមឯកវិសុទ្ធនៅខាងឆ្វេងណាទី3លោកឯករដ្ឋញោមឯករដ្ឋស្វាមីនិងភរិយាព្រមទាំងកូនចៅទី4លោកស្រីឯករស្មីនិងស្វាមីព្រមទាំងកូនចៅឯករស្មីនេះគ្រាន់តែហៅមិនចាំបាច់អៀនទី4ទី5លោកឯកពៅព្រមទាំងភរិយានិងកូនចៅឯណាញោមឯកពៅអត់ទាន់មកទេទី6អ្នកលោកស្រីឯកអូនព្រមទាំងកូនចៅច្បាស់ជាងគេនៅកមុខនេះបដ ாய் លោកអ្នកទាំងឡាយមានសេចក្តីជ្រះថ្លាបានព្រួយផ្ដើមប្រពនៅកម្មវិធីបុណ្យខួបគម្រប់3ឆ្នាំឧទ្ទិសមហាកុសលជូនទៅដល់អ្នកម្ដាយហ៊ុនលឹមព្រមទាំងលោកឪពុកឯករាំងនិងញាតិកាទាំង7សន្តានដែលលោកបានបាក់បែកចែកឋានទៅនោះនៅនាថ្ងៃសៅរ៍10កើតខែនិខែចែកឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569តម្រូវត្រូវនៅថ្ងៃទី28ខែមីនាឆ្នាំ2026ជាប្រកាសចូលរួមចម្រើនព្រះបរិត្តជួបជុំពុទ្ធបរិស័ទដើម្បីប្រកិច្ចជាកណ្ដើមកិច្ចដែលបានប្រពបទល់នៅពេលនេះដោយញោមញាតិពុទ្ធបរិស័ទបានជាក់ច្បាស់ថា
កិច្ចនៃកម្មវិធីសម្ដែងនៅបឋមវិស័យទេសនាក៏បានមកដល់ចឹងវរៈនៃពុទ្ធសាសនពិធីរបស់ប៉ុនយើងមានជាដរាបមកទល់នឹងពេលនេះគណៈនេះគឺជាកិច្ចដែលពុទ្ធបរិស័ទប្រុសស្រីទាំងអស់ជាពិសេសគឺញោមញាតិជាបញ្ញត្តិការក្នុងកម្មវិធីបុណ្យនេះលោកមាននៅសេចក្តីជ្រះថ្លាចង់ស្ដាប់នៅបឋមវិស័យទេសនាឆ្លងនៅសទ្ធារបស់ពុទ្ធបរិស័ទយើងចឹងទេអាត្មាភាពបានទទួលភារៈភ្នាក់ងារជាអ្នកសម្ដែងនៅបឋមទេសនាក្នុងឱកាសពេលនេះជាកិច្ចកម្មដើមក៏សូមធ្វើការសំណាក់ខន្តីអភ័យអត់ទោសចំមិនពរដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ណាព្រមទាំងលោកគ្រូចាលោកគ្រូធម្មចាគ្រប់រូបក្រែងលោកការសម្ដែងនៅបឋមវិស័យទេសនានោះមានការផ្លត់ផ្លាំងស្មារតីពលពាក្យបំសំគួរកប់3អធិស្ឋានញោមញាតិពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ក៏សូមមេត្តាសំណាក់ខន្តីអភ័យអត់ទោសសន្តោសប្រពនៃដល់អាត្មាភាពផងញោមអធិស្ឋានអាត្មាអត់ជាស្រ័យអត់ញោមជួនកាលទៅប្រសងលោកទេសនាអញ្ចឹងដល់ស្រាប់តែទេទៅខំធ្វើការសំណាក់អខន្តីអធិស្ឋានពីញោមញាតិទុកមុនកុំឲ្យចុះទៅវិញញោមនិយាយដើមញោមញាតិពុទ្ធបរិស័ទនឹងនិយាយដើមល្អទេញោមញាតិណាឯងលោកតែទេគុណពលពាក្យនេះខុសពលពាក្យនោះខុសទៅនឹងតាមពិតទៅលោកបានពោលពីខាងដើមហើយតែសូមអធិស្ឋានក្រែងលោកតកាពោលនឹងចង់ពោលឲ្យកទៅពោលឲ្យខណាចង់ពោលថាល្អក៏ប៉ុន្តែនិយាយទៅអាក្រក់នឹងចឹងញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់អាត្មាភាពដឹងខ្លួនឯងដែរចង់បានចេះតែសំណាក់ខន្តីទុកមុនព្រោះពេលខ្លះទៅអាត្មាភាពពោលទៅណាបានពោលទៅដល់ពេលស្ដាប់វីដេអូខ្លួនឯងឡើងវិញទៅចេតនានោះចង់ពោលតែខែក៏ប៉ុន្តែមាត់នោះពោលទៅឆ្នាំតែយ៉ាងណាដល់ចឹងកៃលោញោមញាតិពុទ្ធបរិស័ទបតីណាចាប់ជាមួយនឹងពាក្យរបស់អាត្មាបានយ៉ាងណាក៏សូមសំណាក់ខន្តីអភ័យអត់ទោសសន្តោសប្រោសបណីដល់អាត្មាភាពផងប៉ុន្តែសូមចម្រើនពរនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំបកករណាសូមបង្គំកងអញ្ជលីចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងនៅក្នុងឱកាសពេលនេះដោយសេចក្តីជ្រះថ្លាអ្នកមគ្គការានុភាវេនៈដោយកិរិយាពូលនៅពាក្យសច្ចកិរិយាប្រកាសអ្នកមាសកាចំពោះគុណនៃបត្រៃរតន៍មានអ្នកមោញោមញាតបានឮជាក់ច្បាស់ដោយអំណាចនៃបញ្ញកិរិយាទាំងអស់នោះក៏សូមកំចាត់ចេញបណ្ដេញចោលនៅឧបទ្រពទាំងរៃកើតមានចំពោះញោមញាតពុទ្ធបរិស័ទជាបញ្ញត្តិការនៃម្ចាស់ដើមទានធានតាមបុណ្យពុទ្ធបរិស័ទចេញចូលរួមទាំងអស់ក៏សូមឲ្យវិនិច្ឆ័យបាត់បង់ចាប់ពីពេលនេះតរៀងទៅវនៅនាប្រកាសសាយនហសម័យដល់ប្រពៃថ្លៃថ្លាប្រកាសពេលនេះមហាពុទ្ធបរិស័ទយើងបានអង្គុយត្រង់ត្រាប់ស្ដាប់នៅព្រះសទ្ធម្មវិស័យទេសនាដែលសម្ដែងដោយអង្គខ្ញុំបកណ្ណាអាត្មាភាពព្រះអង្គគូសោតស្ដាំវត្តភូមិថ្មីក៏ប៉ុន្តែញោមញាតប្រុសស្រីកុំច្រឡំតធម៌របស់ព្រះអង្គគូសោតធម៌ទាំងឡាយដែលបានលើកមកក្នុងបកិត្ថាពុទ្ធវចនៈឯណាក៏សិតសឹងតែជាការលើកមកក្នុងន័យផ្សព្វផ្សាយពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ក៏ប៉ុន្តែដំណើរនៃការសម្ដែងនៅពធទេសនាជួនកាលលោកមានអនាទេសនាលោកមាននវោហាទេសនាជាដើមមោហាទេសនាចេះបន្ថែមចេះបន្ថយមានល្បិចមានលបោចបន្តិចបន្តួចនៅក្នុងនោះទៅដើម្បីញ៉ាំងសទាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបានស្ដាប់នៅក្នុងព្រះសទ្ធម្ម មោហាទេសនាចេះបន្ថយមានល្បិចមានលបោចបន្តិចបន្តួចនៅក្នុងនោះទៅដើម្បីញ៉ាំងសទាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបានស្ដាប់នៅក្នុងព្រះសទ្ធម្ម ម
โดยลูกทอมเมจาลูกจ้าบ้านปูปีกังดาวกูมาเตปรุสรันลูกปฏิราชาวัดปุ่มทำไมปูปีกังดาวมือหายท่านเป็นดอลไปรักกันในการสมได้ในปฐมติสนาโยมเย็นปฐบริษัทตรองตรับสดับตัวออกนี่บาลายหอยในหอยนุโยมสดับอัดตอนมันยังยังเนาะโยมเย็นปฐบริษัทตาลายตาหอยตะมือตะแนตะนอตั้งทอน้องแบบปัดแปะกระดาษเราบาได้นางจังขนมในนี้ปฐบริษัทโปรไซยืมเจียเยี่ยมบานสดับในขนมในสิ่งใดปฐานนางปันนาไปเจริญพลาริเกในขนมทอมมาเตียนในโยมเย็นปฐบริษัทบานบ่มปิงพระสมมาสัมพุทธพระองค์สมได้ยังปีปฐานนี้เมียนรูปเชียดช่างเจียงรูปดับเตยยังเงียบประเสริฐธรรมราสร้างธรรมราเศร้าจะเนียเตยถ้าธรรมรูปชนะออกรูปเต็มปวงยังเงียบปฐบริษัทปิซาอาหารดับเตยกระตับช่างนะปัตตเลินดารูเชียดน้องปัตเลินดาตัวยังเงียบปฐบริษัทเปียปิจนาในมวยยังเงียบปฐบริษัทกถาในยัยเตสดับรูปิซาปัญญาเปรียสมาสัมพุทธพระองค์ตรัสเอาแต่ธรรมรู้ชนะออกรู้เต็มปวงนะธรรมรู้ว่าปนะสัพเตียนนางธรรมเตียนนางชนะเต้ถ้าธรรมเตียนชนะออกเตียนทั้งหลายทั้งปวงจังบานจะยังเตยตั้งเก่าสุธีจิตกับดาวจะทลาในขนมกาประดับในกิจในหายพร้อมแต่ปัญญาในปัญญาในขนมกาสดับในประสัทธรรมนุดักตั้งตุกดักตุกในขนมดวงจักรยังเงียบปฐบริษัทตามสาวตประสาทปูคือตามทวีตเจียยังเงียบปฐบริษัทบานสดับเตยเปียอวาตูเมียนเปลี่ยนปะตาในพระสมมาสัมพุทธอย่างนั้นยังเงียบเจ็ดฉบับในขนมตำนานลูกผมเป็นบนกระสอบบานจราในอย่างนั้นนางเป็นบนกระสอบบานจราในขนมกรรมวิธีบนนิพองได้ลูกครูจ้าบานประกาศปีกับดาวหนึ่งให้ปกป้องให้เตือนน้องไม่กัดในขนมกรรมวิธีบนนี้ได้ปกป้องให้ในมวยสักจังแต่การล่างปีโยมเงียบปดบอยสัตว์แต่ออกได้จิตตินิสระทั้งปดใดในเป็นไอ้กัดหรือลักนักคือโยมปีปกป้องให้ต่างลายต่างออกนู้คือเจตนาให้ตัวบอกกัดบานกัดล่างบานเรียบจำในวัดโทษต่างลายเรียบจำในวัดโทษต่างลายเมียนถอบเมียนสมบัติโยมหมดเลือกบ้องในใบพระรับเพื่อในกิจกรรมวิธีในขนมบริการเป็นนี่คือวัดโทษให้จังเตะการล้างจะยมปีให้ใบยางได้ลูกจาบานประกาศปีกังดังมนุษย์ยังการเมาในเรื่องปกแผ่นแดนปอสเทียนนี้ยมเงียบปดบริษัทโปรเซสต่างออกเนี่ยเราไม่สลับตึงตัวตึงตึกนองตีดัตตีตึกการประโลกพระสมมาสัมพุทธพระองค์ตรงตรัสประกาศสมได้สัตว์เมียนปีอย่างเนี่ยยมเงียบปดบริษัทสัตว์โลกนั่งเมียนปีย่างเปลี่ยนแต่สัตว์ทวะนั่งเมียนปีย่างเมียนสมได้ในขนมสตันเอาไปดอกนั่งในขนมอาหารเราแวะยังเงียบปดบริษัทโดยจึงในขนมใบดอกเหล็ก3 มุ้ยยังเงียบปดบริษัทตะบายก็คือเนี่ยได้พระสมมาสัมพุทธพระองค์สมได้ปี5ขนมอาหารเราแวะในขนมนูได้พระองค์กับบานสมได้ไปเงียบแปะปอนแต่หนึ่งสัตว์ได้แต่สัตว์โลกในการเมาในเรือพบภัยดันปอสเทียนนี้แต่ยังอายขึ้นในกำเนิดบานแต่ยังอายขึ้นในรูปเรียงบานแต่ยังอายศักษาบานแต่ตามระยะตำนานในสัตว์เรื่องจิตดาวเมนติปดาเมียปรมจิตดาวนุหรือกับมนุษย์จิตดาวนี้สัตว์เตริชันจิตดาวนี้ยังเข้าแต่สัตว์มาอย่างพระสมมาสัมพุทธพระองค์กำหนดตั้งโต๊ะทัศน์นู้เอาชั่วทัพพูตสัตว์อะไรอย่างนั้นได้พูตสัตว์นี่จะสัตว์ได้ยมเย็นปดบริษัทบานเจ๊ฉบับดังฉบับบางมันดูเยอะบริโภคหากรุดกริดเตปดาเกี่ยวบริโภคหาตับไอจิดาวนี่คือสัตว์มาอย่างกับปั้นในสัตว์มาอย่างเตียนนุกยมเย็นปดบริษัทลงเอาชั่วทางซ้ำบริเวณใส่สัตว์สัตว์น้องการเมาเมียนสเพียบโดยจิปราตับโตปจีวิกะแปรจิตดาวสัตว์นั่งการเมาเรากระไรจับกำนัดตอนเคยนี่ก็ปั้นได้จิกำนัดแปรเบลบนนั่นเลยไอสัตว์แต่อดลูกมันอาจจะใส่เนื้อของตัวลงบานดีคือเราใส่จมูกน้ำลูกเนี่ยดำเนินกุลลูกเนี่ยดำเนินเสร์จังบานจะยังเติมก้าในโครงการวิธีบอลนี้
មានចេតនាហេតុជាកណ្ដើមមានវត្ថុហេតុជាទី2និងមានបូជនីយបុគ្គលជាទី3ណាដើម្បីបានទៅដល់អ្នកដែលបានស្លាប់ទៅនឹងបាទសម្ភវេសីសត្វនេះញញៀតពុទ្ធបរិស័ទមានបរៈតតោនឹងមួយដែរអ្នកដែលបានស្លាប់ទៅអំពីលោកយើងនេះជាមនុស្សហ្នឹងស្លាប់ទៅយកកំណើតទៅកើតនៅក្នុងសត្វនោះមិនទាន់បានទៅណាទេវល់វល់នៅក្នុងឯងណាចឹងបានជាយើងចឹងតែគិតថាពុទ្ធសាសនាសំដែងតែមនុស្សយើងស្លាប់ទៅសត្វទាំងឡាយស្លាប់ទៅចុតិបដិសន្ធិស្លាប់ទៅចុតិបដិសន្ធិក៏ប៉ុន្តែបដិសន្ធិនៅក្នុងកំណើតប្រែតនោះនៅក្នុងកំណើតប្រាក់តតោនោះពីការរស់អាស្រ័យជាមួយនឹងបុគ្គលដទៃលោកឲ្យឈ្មោះថាសត្វដែរណែស្ថិតនៅក្នុងពូជនៃសត្វទាំងឡាយស្ថិតនៅក្នុងខ្សែស្រឡាយនៃសត្វដូចជាមនុស្សយើងនៅក្នុងផ្ទៃដូចជាមនុស្សយើងនៅក្នុងសុទ្ធដូចជាសពសត្វទាំងអស់ដែលកើតនៅក្នុងសុទ្ធក៏ឲ្យឈ្មោះថាជាសម្ភវេសីសត្វដែរណែញញៀតពុទ្ធបរិស័ទទៅបានស្ដាប់ទីនឹងក្តីឬក៏បានអាននៅក្នុងបត្រៃបិដកជាពុទ្ធវចនៈនៅក្តីជ្រះថ្លាណាស់នៅក្នុងទីនោះយើងបានយល់ជាក់ច្បាស់នៅក្នុងដំណើរនឹងឯងចឹងបានជាបុរាណខ្មែរយើងលោកតែងពាក្យមួយមិនដែលចេះខុសណាលោកថាណាមនុស្សយើងស្លាប់ទៅ7ថ្ងៃខ្មោចដឹងខ្លួន9ថ្ងៃខ្មោចរកកំណើត9ខែ10ថ្ងៃខ្មោចកើតណាលោកតែងទុកមកអញ្ចឹងពីព្រោះអីពីព្រោះលោកបានសិក្សាអំពីសម្ភវេសីសត្វនោះជាកំណើតមួយដែលកើតមកអាស្រ័យនឹងអ្នកដទៃញញៀតពុទ្ធបរិស័ទប្រុសស្រីសម័យថ្ងៃមួយនៅនគរណានៅឯកលង្កាទ្វីបប៉ុណ្ណាមានឧបាសកម្នាក់នោះណាជាអ្នកចាំចការញញៀតពុទ្ធបរិស័ទឈ្មោះថាវិទេហឧបាសកម្នាក់នឹងមានមិត្តសម្លាញ់របស់ខ្លួនកាលពីអតីតជាតិឯនោះយកកំណើតទៅកើតជាប្រែតណានេះដោយលោកគ្រូធម្មមេចាលោកអាចារ្យបានប្រកាសពីកណ្ដើមថាសត្វលោកយើងស្លាប់ទៅនេះយកកំណើតកើតតាមរយៈផលកម្មបុណ្យនិងបាបដែលយើងបានសាងឬក៏តាស្លាប់ទៅរមែងទូលទៅកើតក្នុងទីដតីអញ្ចឹងបានជាញញៀតប្រុសស្រីពិចារណាត្រង់រឿងនេះទៅថានៅពេលដែលវិទេឧបាសកនោះបានចាំនៅចការហ្នឹងញញៀតស្រាប់តែមានប្រែតមួយនោះជាមិត្តសម្លាញ់របស់ខ្លួនក្នុងកាលយូរបានពោលប្រកាសទៅដល់សម្លាញ់របស់ខ្លួនណាបានពោលប្រកាសថាមិនណែសម្លាញ់គ្នាធ្លាប់កើតជាសម្លាញ់ធ្លាប់យើងធ្លាប់ជាសម្លាញ់របស់គ្នាក៏ប៉ុន្តែដោយអំណាចនៃបាបកម្មដែលយើងបានសាងមកធ្លាក់នៅក្នុងកំណើតជាប្រែតនេះឯងសពថ្ងៃនេះអត់មានអីហូបទេអត់មានអីឆៃទេស្រែកឃ្លានញញៀតពុទ្ធបរិស័ទនៅពេលនោះឯងបានវិទេឧបាសកនេះឮសំឡេងខ្សៅមកក៏ចិត្តតែឆ្ងល់សួរនាំថាអ្នកមកពីណាអ្នកជាណាប្រាប់ពីដំណើរដើមតងនឹងទៅបាត់ដឹងហើយក៏បានរៀបចំនៅបាយទឹកនំចំណីត្រីសាច់ទាំងអស់នោះដាក់ទៅដល់ប្រែតដែលជាមិត្តសម្លាញ់របស់ខ្លួនមិត្តសម្លាញ់តាណាសម្លាញ់ហើយគ្នាទទួលយកមិនបានទេអាបាយទឹកនំចំណីត្រីសាច់ទាំងអស់នោះទទួលអត់បានទេតតែអ្នកនឹងយកទៅបូជាចំពោះសង្ឃឬក៏ថាយកទៅថ្វាយដល់អ្នកមានសិលណែញញៀតពុទ្ធបរិស័ទក្រោយពីនឹងមកព្រឹកឡើងវិទេឧបាសកនោះបានចាប់ផ្ដើមរៀបចំនៅចង្ហាន់បិណ្ឌបាតទាំងឡាយទាំងអស់នោះប្រគេនដល់ព្រះសង្ឃឧទ្ទិសទៅដល់ប្រែតដែលជាមិត្តសម្លាញ់ញញៀតពុទ្ធបរិស័ទស្រាប់តែអាហារដែលព្រះសង្ឃបានផត់បានទុះព្រះសង្ឃបានឆាន់ប្រើប្រាស់នៅក្នុងបច្ច័យទាំងឡាយ4នោះហើយធ្វើឲ្យកំណើតនៃប្រែតនោះបានបដូរជាពណ៌សម្បុរណែបដូរសន្តាននេះមិនមែនជាការសម្ដែងនៅក្នុងណាទេគឺក្នុងបត្រៃបិដកក្នុងជាដកដែលបានសម្ដែងតាំងទុកមកជារឿងមួយដែលញញៀតពុទ្ធបរិស័ទក៏បីពិចារណាថាកំណើតនោះមានពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតែសម្ដែងមានបរិជាប្របាទពំពិសាជាដើមក៏មានសម្ដែងណាមានម្ដាយរបស់ព្រះសារីបុត្រកាលពី7ជាតិមុនក៏មានសម្ដែងដែលការស្លាប់ទៅគឺយកកំណើតអញ្ចឹងក៏ប៉ុន្តែមិនទាំងអស់ទេញញៀតពុទ្ធបរិស័ទក្រែងលោតែច្រឡំតែឲ្យតែស្លាប់ទៅក៏ទៅប្រែតត្មងណាអត់ទេញញៀតពុទ្ធបរិស័ទមនុស្សយើងច្រើនតែជាប់ជាពាក់ជាមួយប្រពន្ធកូនបងប្អូនទាំងអស់ទ្រព្យសម្បត្តិដែលនៅមាននៅលើលោកនេះក៏រមែងជាពាក់ប៉ុន្តែក្រែងលោតែយើងមិនដែលបានរៀនធម៌ស្លាប់ទៅនឹកឃើញអាលុយរបស់យើងហ្នឹងនឹកឃើញទ្រព្យសម្បត្តិរបស់យើងហ្នឹងនឹកឃើញដីធ្លីអគារករបស់យើងនឹកឃើញប្រពន្ធកូនរបស់យើងយកកំណើតទៅកើតអញ្ចឹង
trong ban chỉ dương chỉ con trai pro xây tập ở nô tay ta là lợn nợ khơi bị cún đó bỏ lô khoai cành lô khoai sẽ tay từ cao tim mình là chẳng ná chân to thì dương nó khát khóm chui qua là như ná nâng chân dương chui chẳng á bây giờ mà xăm bớt bỏ ông từ xa là đây bỏ quân pì nè nô quạt chui kia cục chiết là hốt từ đó thọp cao chim cả gì chim bạc quân nó bỏ bây giờ mà xăm bớt cao bịa tay thì chiết ấy quạt chim mà đâu xây để chui kia trong tờ là hồ nè trong bỏ ông từ xa mà xung lơ cả lại nâng máu ta ca chui kia níคือช่วยตามระยะการปราบปรามในปัจจัยต่างหลายพวกในขนมเป็นปัจจุบันจีอุปการะคนนิพองนึ่งจีการช่วยในเป็นในกวาดบานสลับเติมพองนะจังบานจีกงเจ้าประเสริฐอ่ะพระสมมาสัมพุทธปองบานกำนับต่างตกหนึ่งตัวในตีจำปากกาตีมวยแพะเตาในสังกระสามิช่วยกันก้าวปกมาได้ตีปีกระจังในสังกระสามิเอาแพะเตาในสังกระสามิจึงจำไปปัจจุบันมาได้กระจังในสังกระสามิช่วยกันก้าวปกมาได้ก็ระวังสังแต่ไปสามิตะเกาตะโก้ยังเอาออกเปิดครูนอย่างน้าเอาซ่อมจมูกตะโก้ตะบอกครูนไอนั่งตีบ้วนเราเอาชั่วตะเตียจะเจ้าปฏิปัจจิมิน่ะนี่คือว่ายังช่วยครูนอย่างน้าซ่อมจีเนสนองมาดอกก็เอาจมูกเลยล็อกน่ะตรอกสมบัติในกอดมันเอาหมดได้เคลียร์เกี่ยวก่อนนั่งจีดาวเสียแต่ยังเยอะแต่บางพลานเจ้าจมูกมันซ่อมตัวเกมมาดอกบอกก่อนน่ะจังยังช่วยอย่างน้าเอาจมูกแต่เมียนนึกน่ะตำนานละอ้อนในโครงการตัวมาดอกเราบอกปกมาได้ตีพรำเตะกันนั่งอนุปเตะสามิปูลคือท่ายืงแต่ออกเนี่ยจะคนเจ้าโปรดใช้ไปในโรงพยาบาลฟื้นมรณะการปีลงในเต้เติมถูกบอลเตะกันอนุปเตะนั่นอย่างนั้นนางไอ้จังโยมนี่เจียตำนานในพระสมมาสัมพุทธพระองค์สมได้จุกุคนโปรดใช้แต่เราโยมใส่ออนโปรดแตงโยมเย็นปล่อยสัตว์บองโอนถึงอ่ะเราบอกโยมปาสิกาคุณโยมปาสิกาคุณเลี้ยมาปะนะโปรดแตงโยมปาสะไอ้เรียงปะนะในโรงพยาบาลปรบทัวร์ในปีนี้โยมเย็นปล่อยสัตว์ชี้ตัวในตีเราไปดาวตามเมกีเราบอกพระสมมาสัมพุทธจังมาถ้าต่อแต่ยังช่วยนะอย่างนั้นนางช่วยจังโดยในรีใส่มาเนี่ยเดินมาบานปูปีกลางแต่แต่ช่วยสวามีเราบอกล้วนเพื่อบอนก็นอนตื่นวัดเราแต่เราช่วยชีวิตเตี้ยนั่นอย่างเงี้ยปล่อยสัตว์สมัยไงมวยไปประปนปีเนี่ยนั่งเนี่ยเราสิจองกาอย่างอยู่นั่นเนี่ยจองกาเกเด้จองกาเราสิจองกาอย่างนั้นนางไงเอาบอลแต่เนี่ยเตยอย่างเงี้ยประเสริฐสลับแต่ตลอดมองปีภูมิดัตตีสลับดัตตีนั่งวิ่งกระไรจองกาคือตัวดาวกาอย่างนั้นตลอดมองวิ่งเมาส์เสียแต่จูบเจ้าอยู่นั่นจูบปะปุเจ้าอย่างเงี้ยปล่อยสัตว์จูบเจ้านั่นก็ส่วนนอนเต้เคยถ่ายสัตว์แต่จีเนี่ยสมบูรณ์ถอดสมบัติตากับปั้นในใจตอนไอ้ปะปุนั่งสะอาดอยู่ปะปุนั่งสะอาดโดยโยมต้องออกเนี่ยจังนั้นนั่นไงสะอาดโดยโยมจังเนี่ยถือป้อนสะอาดเสียแต่จูบปะปุจังเต้เนียงใส่นั่นก็ปะปุเจียประเดี๋ยวนั่นปะปุเราบอกประเดี๋ยวนั่งปะปุนั่งใส่ประเดี๋ยวนั่งเพราะอย่างนั้นจะลองเนี่ยนั่งยำเย็นปล่อยสัตว์ตัวใส่เสียแต่เจ้านั่งหอสำลับประเดี๋ยวหอสำลับประเดี๋ยวโยปะปุโยถอดนั่งตัวหมอโดสำลับเสียแต่เนียงนั่งปูท่านแน่ลูกเจ้าไอ้กรมสำลับประเดี๋ยวเราบอกยำไอ้บางเนี่ยเฮียนได้สำลับประเดี๋ยวเราบอกยำนะยำนั่งขั้นดาบสลับตัวมองนั่งเขียมนั่งเล็บน้ำปึ๊กน้ำปูเลยสลับนั่งเขียมมันต่างๆเนี่ยดินั่งอย่างเงี้ยปล่อยสัตว์เจ้านั่งก่อนแต่ลืมไปนั่งเอาเทียนสำลับอย่างเงี้ยนั่งกวาดดังนั่นยังนะก่อนกวาดก็เลยมาใช้กวาดดังแต่เจ้านั่งสลายไอ้ดูมองเจ้าเมย์เจ้าสลายปนนั่งบอกเคยเป็นปนสะอาดอย่างเงี้ยปล่อยสัตว์กวาดบ้านสังกรุก็ได้มันปีการสลับหนึ่งตั้งเจ้าเราก็เกิดเลิกเล่งอ่าวบ้านเจนไปตีนุ่งตั้งนอนไปได้โจวัดจิตปนโจวัดจิตปนทอดบานสลับปะทอระบปะอังออกกาอยู่มอปะอังกับได้บานจุบกับปนปีจุบพระสมมาสัมพุทธปะอังกับตรงสสาไทยปาสับบาสิกาตั้งปีปัดอยู่ว่าจิตนานั่งกับส่วนนอมตั้งทำเป็นกิจการระบบจำชีวิตนั่งเอาบอลแต่เนี่ยเตยไปจองการเนี่ยเตยจะตามน้องไอ้นั่งเสียบแต่ปีจังเตยปะอังกับตรงสดายในปะทอเตยเป็นนุ่งตั้งสลับตั้งเจ้าพลางกับบ้าน
ปูสู้ถานั่งเขียมประกันนะบานจูปปูเจ้าถึงนู้จองสำหรับเขียมหนึ่งสวามัยแต่เขียมเมียนบาประกรรมไอ้ได้น่ะกับปันได้ได้นายเขียมปูแต่มามัดปีมัดเจ้าต้องอัดสำหรับต่ออังกระตรงตัวซาถ้ามันเดียวเนียงบานจุยสวามัยนี่มันเติมแต่ชิ้นนั่งเองครอบกาวปีสมัยไงแต่ท่ากดกาวตัวเชียเขาด่ามันยังมีปล่อยสัตว์นั่นปดเนี้ยบานช่วยได้น่ะเนี้ยบานช่วยได้นี่ตอนนายไอ้คือตอนนายนี่จะรับได้ยังบานสอมเมาปูบนเราบอกยังบานสอมเมาน่ะเราไม่ช่วยเนี่ยดันตีทัดในขนมอัตเปียบน้ำในเป็นได้ยังช่วยบุคคลนุ๊กในขนมอัตเปียบนุ๊กเราไม่ยั่งบุคคลนุ๊กเอาจำรานลายนะยังนะนั่งยังเงียบปล่อยสัตว์นั่งใต้มันนุ๊กอับพอกยังเงียบปล่อยสัตว์จุนการสลับตัวอเมียนเนี่ยถูกบนเอาเมียนได้ยังเมียนอ๋อน้ำเมียนยังเงียบปล่อยสัตว์บางการในขนมสกไม่ยังไม่เจอแต่เมียนเนี่ยถูกบนเอาย่ายก็ปันได้ปะจอมปฏิเดตจอมศาสนาเดตจะดามจอมนาตีกันไล่เดตไอ้ใบจิมอาเต้ยังเงียบปล่อยสัตว์ก็ปันได้ตีหน้าก็ได้เอาแต่เมียนลูกเนี่ยแต่เมียนสัลเอาแต่เมียนบุกโก้แต่บานแต่สาวสัลอยู่โบเชียเตียนลูกเต้น่ะยังเงียบปล่อยสัตว์ก็ระแมงบ้านทั่วเลยแต่กินนานปฏิตอนเงียบแต่บางยมได้เอาแต่นักอะไรแต่จังชื่อในขนมกุ้นหนึ่งจังแต่จังยังเงียบปล่อยสัตว์เพราะใส่ตัวออกในบานเจ็ดชั่วในขนมตำนาในการบานเป็นในแต่กินนานปฏิในตอนเงียบแต่บอกปัญญ์กับประกอบจีบ้านตามระยะกายกรรมตามระยะวิจากรรมมโนกรรมระบอกยังเงียบปล่อยสัตว์เพราะใส่ตัวออกในทวีต่างหลายใบประการนี้ยังยังเงียบปล่อยสัตว์ในการบนในการตุสาวนะธรรมดาที่นาในจัดตัวบอกยังเงียบนั้นดักนอมกายดักนอมวิจายังเงียบนะนางดักนอมกายบุคคลมีจัดเจ้าพลาละอหายปุ่มปปิดไล่การนอมจำไปตุกในยัยใส่ไปไกลเลยกระดูกเขาไกลทั่วแต่กุศลปลุกจัดบริสุทธิ์เจ้าพลาลูไอ้กระดิซอกหรือไม่จอบตามบุคคลโดยเจสมาตัวบุลบุลตามปราณบุคคลอย่างโดยชนไอโยนโรรีในเรื่องจุดในหน้าเมียนจัดต่อทลาปัฒนาจัดใจฝึกบนเอาเตี้ยนอัดเมียนจับไปกระดิซอกหรือไม่ตะแตงจุดนุกสมอันโมตนีจังเงียบๆบริษัทนะบานเจ็ดฉบับลงตำนาในแต่ขณะนปฏินี้มันแม่อัดพอลได้คือเมียนพอลจานนะนั่งเมียนพอลจานอย่างบานเฟื่อยในขนมบริการเป็นนี่เปรียบบานด้วยจิกาบานจุยไอจิกตัญญูกตะเวทีเฟื่อยบนตอนลุกเนี่ยเราเมียนกุ้นเราบอกปัญญ์นั่งจังเงียบบริษัทนะเจ้าทลาในปัญญกรรมในโยมบานเป็นให้ปัญญเจ้าทลาให้โยมเฟื่อยเต้อย่างเงี้ยนะนั่งเจ้าทลาให้โยมเฟื่อยเต้นั่งจังบนคลาการล้างในเพลียมตาบดองก็ยังหนานั่งบนกลางการล้างเพลียมนั่นได้ยมลูกจามาเนี่ยบานรัตเนียปทอน้องปรุงน้องสตับบนการเพลียมไว้นั่งเมตเตรียมไอ้นั่งไอ้ส่วนดอยยมเย็ดปดบริษัทโปรไซยมและส่วนเตอร์ธาเจ็ดปรุงออดเจได้กับปันลัวจาปรุงตามไปละหอยนะนั่งไอ้ยมเย็ดปดบริษัทเมื่อน่ะโดยยมใส่ยมสมัยได้จะได้ขึ้นปรุงบานนั่นคือทาหอบปานกับปันปรุงแต่ไอ้ดังบานเนี่ยออดอย่างนั้นน่ะจุนการต้องยมเย็ดปดบริษัทกอดเอียนนะกอดเอียนนะอย่างนี้นะนั่งเอียนจังเต้กอดบานปรุงไปจังเต้จังยมเย็ดปดบริษัทเรียนนะปะนะบาดมาไม่ปรุงการที่ยมเย็ดปดบริษัทขึ้นสำเร็จมาพังจังแต่ปรุงจอบมองก็นั่งไอ้สำเร็จอย่างโดยกูยังยมเย็ดปดบริษัทอัดเจ้าอะไรอย่างอื่นจงอื่นตาวนู้นก็อัดเจ้านั่นยังหนานั่งไอ้นั่งบาดมาปรุงหรือก็มาสมอลเป็นยมเย็ดโปรไซเมนกูในขนมเกล้าตักตลอดได้จอบไก่โลตะไปพาวอะไรอย่างนั้นนั่งไอ้ยมเย็ดโปรไซสำเร็จลือได้ก็ปัญหาเอาแต่ปรุงไอ้ได้จิมกาบซักนั่งเอาแต่สมอลได้จิมใส่นี่ซักอย่างนั้นอัดละอซักจังยมเย็ดปดบริษัทบนกุศลการทายเพลียมอย่างนะยมเย็ดปดปล่อยสัตว์ฟื้นเพราะนั้นบางสถีระบายยมเย็ดปดปล่อยสัตว์การทายฟื้นเพลียมไปโยมมันจำใบจำเป็นนี่จำเป็นโนจำใครในใครโนตีนั่งแบบบนทมแจ้นั่งถือจำไม่นำไอ้ฟื้นเพลียมเอาตกเอาน่ารู้เอ็มเอาเพลียมจังบาเน่จังถือแต่กำนับไงนามวยก็ปั้นแต่บนการล่างขนมจีบประจำไงบอกปัญญาเนี่ยยังไอ้แต่ใบนำผมปิ้งจีว่าไงป่านน่ะยมไอ้ผมปิ้งป่านยมเย็ดปดบริษัทเรื่องมวยที่จำจอบแต่จ่อพี่ปูเคยลงอาจารย์เตรียมกับบานเบโก้กับใครจะจำจอบนั่งได้แล้วยมเย็ดปดบริษัทโปรเซสต่างๆนี่แหละมาแม็กเมื่อยังดังติ๊กนั่นอย่างนั้นนั่งยมเย็ดปดบริษัทเตสน้ำมันจะเตจุนการต้องเตยูไปกองการได้นั่งเตยูไปกองการนั่งจุนการยัยคลาทนยัยท็อปกับปัญญามันท่าเลยกับปัญญายัยจะตีนกระถอเนาะตีนกระโปงนั่งเต้นติ๊ก
đàm đòn tịch là ngày nhung nhất chưa sạ tê dù mở sạ thay tập pi mau hay mở từ cao về mà tập tì snan rồi phun chụp tập bèn chuẩn sẽ tập tì kẹp pi bọn mà hai thái nó xua đó xua tập bèn rồi nuôi các con để trao cho tôi dương trao cho tới lúc trao thay ra cho tới nhung nhiệt bật bài sẽ lại chất pi màu chất pi màu hay là pt dù tới nhung nhiệt gọi nó chọc đâm một bé đó mùi nàng nhung người ta nó ở thiên tân ná để nghe đi nàng này của ai mà lô nghe ngơ bé các bạn này nhung gọi cho tụi bé đó mùi hay một người cái nó phải cùng con này nàng phải chồng theo là tự tận là chẳng hạn các bạn này chăm mơ nó lên khơi màu bên sau nữa nhung nhiệt bật bài sao nâng lên chân đại bên nàng ngày bò bị nó nghĩ là heo chân đây trong bàn thang chuồn ca tới dây thôn dây thóp dây em tha đây các bạn này quan tiên cái tọa xa tới coi nó tao qua như thế nàng ta thôn ta thóp lùa cha thóp em tha đây các bạn này lùa cha cho tao mưa máu nâng chợ nâng sẽ nhau pra ba tao đó mau mà đi còn á nàng chẳng nhiều nhiệt pro sấy và thọt tì ná sân đài tới từ tam tầm na sự phiêu vét để nhiều nhiệt bật bòi sạch chợt là thấy là không cay là bao nhiêu không chất dịch đây chợt là bao nhiêu nó ban từ tua thọ đài nàng mình men sân đài dù tới sập thọ ắt trâu lê nàng lướt rương môi tiết bẹt quan từ nâng cá cao sự thiệp liềm là bao nhiêu nhiệt bật bòi sạch đem bình quân để trong rừng cà pin này nhiều nhiệt bật bòi sạch pro sấyสมัยថ្ងៃមួយមានស្ត្រីម្នាក់នឹងជាអ្នកបម្រើរបស់ព្រាហ្មណ៍ប៉ុណ្ណាហ្នឹងហើយអ្នកបម្រើរបស់ព្រាហ្មណ៍ខ្ញុំអ្នកបម្រើគេខ្ញុំណានឹងអ្នកបម្រើគេនាងឈ្មោះថាថោនអ្នកទាស័យណាថោនអ្នកទាស័យព្រោះជាអ្នកបម្រើនៅក្នុងស្រុកថោននក្រៀមខ្ញុំមានពិតបរិស័ទនាងនឹងជាអ្នកបម្រើគេទេក៏ប៉ុន្តែសម័យថ្ងៃមួយខ្ញុំមានពិតបរិស័ទប្រសិទ្ធដឹងយ៉ាងណាទេព្រះសម្មាសម្ពុទ្ធរួមនឹងភិក្ខុសង្ឃណា200ព្រះអង្គប៉ុណ្ណាបានយាងទៅកាន់ថោននក្រៀមមានន័យថាយាងទៅកាន់ស្រុកថោនអ្នកហ្នឹងខ្ញុំណានឹងអញ្ចឹងព្រះអង្គតែតែទ្រង់យាងទៅជាមួយនឹងភិក្ខុសង្ឃជាបរិវារនឹងជាកសាវកជាសាវករបស់ព្រះអង្គទៅតាមជាប្រកេណាស្របជួនកាល200ជួនកាល500ជួនកាល1000ជួនកាលឡើងដល់10000ខ្ញុំណានឹងឡើងដល់10000ហើយបើខ្ញុំញាតពុទ្ធបរិស័ទឃើញព្រះសម្មាសម្ពុទ្ធបើខ្ញុំញាតពុទ្ធបរិស័ទឃើញព្រះសង្ឃរហូតដល់10000អង្គអញ្ចឹងខ្ញុំជ្រះថ្លាអត់ខ្ញុំសប្បាយចិត្តអត់នឹងហើយចឹងខ្ញុំប្រាថ្នានៅក្នុងនេះគឺប្រាថ្នាក្នុងបុណ្យខ្ញុំញាតពុទ្ធបរិស័ទបានកើតជាតិណាជួបព្រះពុទ្ធពធព្រះសង្ឃណាបានស្ដាប់ធម៌ចេញពីព្រះអស់របស់ព្រះអង្គបានឃើញនៅលក្ខណៈមហាបរិស័ទលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធរបស់ព្រះសង្ឃជាព្រះបច្ចេកពុទ្ធក្តីជាព្រះអគ្គសាវកពុទ្ធក្តីជាអនុពុទ្ធទាំងឡាយនោះក្តីចឹងខ្ញុំប្រាថ្នាទៅតិចៗមិនមែនឲ្យប្រាថ្នានៅក្នុងលៀបនៅក្នុងសក្ការៈនៅក្នុងការជាប់នៅក្នុងដំណើរនៃជីវិតណាមានបាយភូមិមានមនុស្សមានអីហ្នឹងទេគឺប្រាថ្នានៅក្នុងការរួចផុតចាកទុក្ខបើបានជួបព្រះហើយរមែងបានផុតទុក្ខហ្នឹងខ្ញុំណោះហ្នឹងហើយជួបព្រះមិនមែនតែជួបអ្នកណាផ្សេងណាជួបព្រះសំដែងឲ្យយើងបានរស់រលាស់រួចចាកអំពីសេចក្តីទុក្ខនឹងឯងហ្នឹងអញ្ចឹងខ្ញុំញាតពុទ្ធបរិស័ទនាងថោនទាស័យជាស្រីបំរើនៅសម័យថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកាន់ណាថោនក្រៀមស្រាប់តែនៅថោនក្រៀមនោះខ្ញុំញាតហើយសុទ្ធតែពពុះព្រាហ្មណ៍ជាអ្នកគ្រប់គ្រងខ្ញុំដឹងណាព្រាហ្មណ៍ទេណាខ្ញុំដឹងព្រាហ្មណ៍អត់ស្គាល់ព្រាហ្មណ៍អត់ខ្ញុំព្រាហ្មណ៍ណាព្រាហ្មណ៍នឹងជាអ្នកបួសក្រៅសាសនាពុទ្ធណាតាមព្រហ្មញ្ញសាសនាអីជាដើមក៏ប៉ុន្តែព្រាហ្មណ៍នៅក្នុងប្រទេសឥណ្ឌានោះវាច្រើនណាស់ខ្ញុំញាតពុទ្ធបរិស័ទគេមាននិកាយរបស់គេច្រើនហើយជាអ្នកបដិបត្តិផ្សេងគ្នាប៉ុន្តែគេមានកូនសិស្សរបស់គេមានបរិវាររបស់គេនឹងច្រើនរាប់រយរាប់ពាន់នៅក្នុងថោនក្រៀមនោះខ្ញុំញាតពុទ្ធបរិស័ទគ្រាន់តែដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកាន់ថោនក្រៀមនាំគ្នាចាប់ផ្ដើមប្រកាសតែម្ដងថាណែណាសាវកទាំងឡាយណាយើងទាំងឡាយនាំគ្នាធ្វើនៅស្រុកថោនក្រៀមនេះទៅជាស្រុកមួយកុំឲ្យជាទីមួយដែលស្វាគមន៍ទៅដល់សមណគោតមឡើយមានន័យថាបើព្រះពុទ្ធមកយើងទាំងអស់គ្នាអត់ត្រូវស្វាគមន៍ទេណាឥឡូវនេះចាប់ផ្ដើមបើកយុទ្ធនាការទៅរុះនៅរោងឯណាផ្សេងដទៃសាលាឆោទៀននេះជាដើមហ្នឹងឬក៏ថារោងសំណាក់ហ្នឹងឲ្យរុះចោលតែហ្មងយោហ្នឹងហើយឧទាហរណ៍ថានៅក្នុងភូមិបែកចាននេះជាដើមភូមិចុងបកគោលមានសាលាសំណាក់អញ្ចឹងពួកព្រាហ្មណ៍ឲ្យទៅរុះចោលរុះនោះរុះទៅតបូលណារុះតបូលរុះអនុរុះនាមចោលទាំងអស់ត្មងខ្ញុំញាតពុទ្ធបរិស័ទ
ដើម្បីកុំឲ្យព្រះសម្មាសម្ពុទ្ធនៅភិក្ខុសង្ឃទាំងឡាយនោះលោកបានគង់ប្រថាប់នៅក្នុងទីនោះដោយស្រួលមានន័យថាបើមកគឺរកកន្លែងគង់អត់បាននៅទី1ទី2បើបុគ្គលណាមួយហ៊ានទៅសំគួរបុគ្គលណាមួយហ៊ានទៅរាក់ទាក់ឲ្យនៅរបស់ដតីទៅដល់ព្រះសម្មាសម្ពុទ្ធព្រមទាំងភិក្ខុទាំងឡាយបុគ្គលនោះនឹងត្រូវកាត់ទោសណាមានន័យថានឹងត្រូវកាត់ទោសបហាជីវិតនេះណាវាយសវាយចឹងទៅនឹងធ្វើទុកបុកម្នេញតាមផ្លូវកាយខ្ញុំញាតពុទ្ធបរិស័ទហើយសម័យថ្ងៃនោះព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបពីដំណើរវិតកៈរបស់ពពួកព្រាហ្មណ៍ស្រាប់តែព្រះអង្គមានយាងទៅតាមស្ទឹងហ្នឹងឯណាខ្ញុំញាតប្រុសស្រីព្រោះស្រុកនោះត្រូវឆ្លងស្ទឹងគ្រាន់តែព្រះអង្គដឹងពីដំណឹងហ្នឹងខ្ញុំញាតប្រុសស្រីស្ទុយព្រះអង្គហោះទៅបាត់នឹងចាស់អំពីទីនោះទៅកាន់ស្រុកធននគរាមនឹងតែម្ដងអត់មានចាំបាច់ជិះកប៉ាល់ជិះកណូតជិះណាទូកដនេះអត់មានទេប៉ុន្តែជិះក្បូននេះទេដោយអំណាចរិទ្ធរបស់ព្រះសម្មាសម្ពុទ្ធនៅភិក្ខុសង្ឃទាំងឡាយស្រាប់តែព្រះអង្គយាងទៅកាន់ទីនោះដោយអំណាចរិទ្ធរបស់ព្រះអង្គណាបានបដិស្ថាននៅក្នុងទីចំពោះណានៃពុទ្ធបរិស័ទនៅក្នុងធននគរាមនឹងតែម្ដងគឺនៅទួលមួយខ្ញុំមានប្រុសស្រីដែលនៅទួលនោះគេមានដងខ្ញុំណាហ្នឹងហើយគេមានដងនៅទីនោះមហាពុទ្ធបរិស័ទហើយអណ្ដូងនោះជាទីប្រើប្រាស់នៃមនុស្សទាំងឡាយនៅក្នុងធននគរាមព្រះសម្មាសម្ពុទ្ធរួមនឹងភិក្ខុសង្ឃទៅគង់ក្នុងទីនោះក៏ប៉ុន្តែព្រះអង្គអត់ហ៊ានទៅដងបរិភោគទៅឆាន់ជាមួយនឹងទឹកទាំងអស់នោះទេណាបុគ្គលតិគេហ៊ានបរិភោគក៏ប៉ុន្តែព្រះអង្គអត់ហ៊ានទៅឆាន់ទេមិនហ៊ានទៅឆាន់ទេក៏ប៉ុន្តែព្រះអង្គដោយសារអត់មានអ្នកប្រគេននៅពេលនោះខ្ញុំញាតពុទ្ធបរិស័ទប្រុសស្រីព្រះអង្គដឹងបនិស្ស័យរបស់នាងធនទាស័យនេះថាធនទាស័យនេះជាអ្នកមានសទ្ធាណាស់ណាជាអ្នកមានឧបនិស្ស័យជាមួយនឹងពុទ្ធសាសនាស្រាប់តែព្រះអង្គទៅគង់ប្រថាប់ក្នុងទីនោះធនទាស័យបានមកដល់មែនកាន់កដៀតក្អមនិងកដៀតក្អមមកប៉ុណ្ណានឹងកដៀតក្អមមកម្ដងទឹកនៅក្នុងដងនោះឯងណាម្ដងទឹកម្ដងនោះយកទៅប្រើប្រាស់ស្រាប់តែពេលហ្នឹងបានកលេចឃើញព្រះសម្មាសម្ពុទ្ធនៅក្បែរគង់លហងញញឹមប្រស្រីជាមួយនឹងភិក្ខុសង្ឃទាំងឡាយកោតសេចក្តីចេះថ្លាតែម្ដងណាកោតសេចក្តីចេះថ្លាជាពុនពេកនឹកឃើញថាបើបានជួបព្រះសម្មាសម្ពុទ្ធបរមគ្រូអញ្ចឹងហើយនេះអត់បានពេញទានមិនកើតហ្នឹងហើយចង់ណាញោមណាចង់ណាក៏ប៉ុន្តែពួកព្រាហ្មណ៍ទាំងឡាយបានដាក់អាជ្ញាថាបុគ្គលណាហ៊ានតែរាក់ទាក់ហ៊ានតែសំគួរហ៊ានតែឲ្យនៅរបស់ដតីរបស់ផ្សេងនឹងទៅដល់ព្រះសម្មាសម្ពុទ្ធថ្វាយដល់ព្រះអង្គគឺត្រូវតែធ្វើទុកបុកម្នេញត្រូវតែសម្លាប់ចោលតែម្ដងប៉ុន្តែនាងខ្ញុំមានពុទ្ធបរិស័ទនឹកឃើញមកសន្ទុះទៅនឹកឃើញថាបើឯងធ្វើចឹងគេនឹងមកធ្វើបាបឯងហើយក៏ប៉ុន្តែសទ្ធាវាកើតខ្លាំងពេកក៏លែងទៅឃើញប្រភពរបស់ព្រះសម្មាសម្ពុទ្ធជ្រះថ្លាគួរជាទីជ្រះថ្លាជាមួយភិក្ខុសង្ឃក៏បានរៀបចំដងនៅទឹកនឹងមកខ្ញុំញាតពុទ្ធបរិស័ទដងទឹកដាក់នៅលើក្អមនឹងយកទៅថ្វាយព្រះសម្មាសម្ពុទ្ធតែម្ដងណែខ្ញុំនិយាយហ៊ានទេបើខ្ញុំហ៊ានទេខ្ញុំហ៊ានអត់ហ៊ានគេវាយខ្ញុំណាហ្នឹងហើយស្លាប់ត្មងខ្ញុំណោះនឹងសទ្ធាកើតទៅខ្ញុំមើលទៅខ្លាចអីខ្ញុំណោះហ្នឹងហើយបើជួបព្រះសម្មាសម្ពុទ្ធហ៊ានតែបើជួបគុណហងវាយអត់ហ៊ានទេណាជួបព្រះសម្មាសម្ពុទ្ធលើកទឹកដាក់ទាំងក្អមហ្នឹងហើយអញ្ចឹងខ្ញុំញាតពុទ្ធបរិស័ទប្រុសស្រីនាងធនទាស័យនេះគ្រាន់តែយកទៅថ្វាយអញ្ចឹងខ្ញុំញាតពុទ្ធបរិស័ទហ្នឹងហើយស្រាប់តែទៅដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គឆាន់តែម្ដងខ្ញុំណាព្រះអង្គឆាន់ទឹកហ្នឹងខ្ញុំណាហើយព្រះអង្គយកទឹកហ្នឹងយកមកលុបប្រភពរបស់ព្រះអង្គទៅទៀតញោមគ្រាន់តែឃើញចឹងនាងធនទាស័យនេះគ្រាន់តែឃើញប៉ុណ្ណឹងអត់តែជ្រះថ្លាថែមទៀតញោមថាសប្បាយចិត្តណាស់នឹងឃើញព្រះអង្គឆាន់នឹងផ្ទាល់មុខរបស់នាងឃើញព្រះអង្គប្រើប្រាស់ទឹករបស់នាងដែលនាងបានដងមកនោះនឹងហើយប្រសង់ដតីហ្នឹងក៏ប្រើប្រាស់នៅទឹកហ្នឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គហុចជាបន្តបន្ទាប់ភិក្ខុសង្ឃ200ព្រះអង្គណា200ព្រះអង្គបានប្រើប្រាស់នៅទឹកហ្នឹងអត់មានអស់អីមកតំណក់ណាគ្រាន់តែទឹកនឹងចាក់ចេញឆាន់ចូលទៅក្នុងណាព្រះឧត្តររបស់ភិក្ខុសង្ឃទាំងឡាយព្រះសម្មាសម្ពុទ្ធទៅណាទឹកនឹងក៏បានកើតឡើងដោយអំណាចបុណ្យរបស់ព្រះសម្មាសម្ពុទ្ធនឹងឡើងវិញខ្ញុំហើយនាងជ្រះថ្លាដល់ប្រមាណតង់ហ្នឹងខ្ញុំណោះក្នុងសប្បាយចិត្តទីគ្រីណានឹងចេញពីទីនោះទៅខ្ញុំញាតពុទ្ធបរិស័ទហើយសំណោះតបតថាលោកសត្វលោកយើងនេះប្រព្រឹត្តទៅតាមកម្មក៏រមែងតែទៅជួបនៅផលល្អផលមិនល្អយ៉ាងណាក៏ប៉ុន្តែការបានពេញបុណ្យនៅតែជាបុណ្យរបស់នាងធនទាស័យក៏ប៉ុន្តែអកុសលពេលដែលនាងត្រឡប់ទៅផ្ទះវិញស្រាប់តែពពួកព្រាហ្មណ៍វាយនាងខ្ញុំចាប់នាងធ្វើបាបខ្ញុំញាតពុទ្ធបរិស័ទហើយចាប់នាងធ្វើបាបចាប់យកទៅឲ្យចវាយរបស់នាងចវាយដាក់មកដៃថែមមកយើងស្លាប់បាត់ខ្ញុំណាស្លាប់បាត់នឹងក៏ប៉ុន្តែខ្ញុំញាតពុទ្ធបរិស័ទបានជា
ก็ทำเมาไปประปดลงน้ำมันแต่อตียังยืนปดบริษัทได้โทษละเตียไซนี่จีเนี่ยได้บางเจ้าพลาในขนมก้นในพระสมาสัมปดปัดประกอบให้บานบนบานอานิสังนะบานเอาสโตบในดวงวิญญาณในคันดอกบอกยังนุสลับปีตีหนึ่งเต้จบเตะประเดสันติตะการในขนมกำนาในทานตาวตังเตบโลยงเยได้กลันแต่บริวารบอกเนี่ยกุจานให้มีเมียนบอกเนี่ยเรื่องพกลายเมียนปอปรามปอนะเบอร์การชูแต่ลายเด็กดอกในขนมตักในวิเมียนในเตปดาบอกเนี่ยเรื่องบัดดอกจังนะบัดสลักคังช่วยปอเมียนตึ๊นะกาคังสามตึ๊ปอประเดินนะเมียนปอไก่มุกนาเมียนปอไอเนียงบานตึ๊ประเดสถานประเดสันติในขนมเตบโลวิเมียนบอกเนี่ยดึกตูจังนะวิเมียนบอกเนี่ยดึกตูจังยังนะนะไงดึกตูใครในกังคมวิเมียนบอกเนี่ยนั่นคือสักเป้าการณียมเย็นโปรเซย์เลยเมื่อเตประสานโกวัดก็ดังได้นั่งในจุ่มเป็นประสานโกวัดเมียนตะเอยมเมียนตะเอนั่งเมียนตะก็ปั้นในเนียงเนาะบานประเดสถานในขนมเตบโลนั่นคือวิเมียนบอกเนี่ยท่องในเรื่องตักแต่มาดองก็ตักสักเป้าการณีนั่นเป็นกาชูนะกาชูเมียนปอมีดเมียนปอประเมียนปอแก้วมุกนายจะดาวยมเย็นปอบริษัทเต็มอับซอนะแต่งลายจะบริวารจอมรูเนียงจิตรานไอเนียงกับบานตั้งมาปีปปกรรมระบอกครูในบานsángเสียแต่เจนไปตีนุ่มเมาเนี่ยมัดบิเมียนระบอกเนียงในกับมุกเปรสมาสามปุตในกับปุ้งแต่งกุ้ยในอะไรแต่ได้เรื่องไอ้น่ะนั่งในกับปุ้งแต่กุ้งประทับในกับอะไรแต่นั่งว่าเสียแต่เนียงบานเมาตั้งบิเมียนเตปดาระบอกเขาคืนก็ปัญหาไม้มืออัดคืนอยู่มืออัดคืนยี่นั่งเปรอะระหอนแต่งหลายลูกมือคืนแบบนั้นมือคืนยังต้องเชื่อพลายังเย็นปดปล่อยสัตว์เนียงบานแบบกราบไฟกุ้งกับเปรสมาสามปุตน้อมบริวารระบอกเนียงเตียงลายแล้วมาไฟกุ้งเปรสมาสามปุตด้วยเคลียร์ไอ้ปองก็ขอนแต่เธอซัวเติมยังเย็นปลาใสอันนี้บานโป้เราปีปปการเราปอนเนี้ยได้บานสร้างนาทวายหรือตึกเราบริสุทธิ์นาตอนพระสมาสัมพุทธกาวปีผักไม้นองไอนั่งยังเย็นปดบริษัทจึงบนกุศลการล้างจิตโพธิ์โทนตีใส่มายังมือหนึ่งในเคยทำได้สาวเจนจ่อมาประกรรมเจนจ่อกับปันไดยมเย็นประสยายมหาพุทธบริษัทคือท่าเลี้ยงก็แมงยงกับนักแต่ก้าวตีดอลอปปุ๊บเปรี้ยไหมเนาะยมเย็นพุทธบริษัทเธอบ้านโดนลงทุ่งเจนมาเพราะนะโดนลงเจนตักมอมเล็กเล่นปปุ๊บเปรี้ยมน้ำตักอ้อยมเย็นประสยเล็กเดียเล็กสบายปปุ๊บเปรี้ยมต่างหลายตักอ้อนุ่มปะบอบคลอบคลายใจยที่บารมีเราบอกอ้อก่อนแต่เคยให้อ้อจานจักนอนเรียนปปุ๊บอ้อลิงนะพนะนางไงนอนเรียนปปุ๊บจักบานแต่สาวเวทไทม์พ้องนะบานสังกรุตอนเนียโทนเตียไซบานสนับปะทอจมวยปะปูเปรียมแต่อ๋อน้องจิตขนมเนียมจิตติปดาเนาะสนับทอจนตึกบานสาวตาปฏิพอลสมอันโมตนีแต่ยมเคยเนี้ยนั่งจังยมเย็นปะปล่อยสัตว์บานสนับเรื่องนั้นตั้งจะปลาเด็กๆขนมบอลนะปะนะจังปะทอติสนาสมได้บอกปะนะจอบปะนังตั้งยังนะนางอาริยะเปถอดนี่คือตรงหาสัตตีแต่หายตั้งปีปรุงตั้งไปไอเมาส์จังสมได้ตรงไปจะใส่สมนิตีบริการปันนะยังเย็นปดปล่อยสัตว์เมียสิกได้เจ็ดปลาตึ้งบนกุศลดาวลูกเนี่ยดำเนินคนลูกบานปักใบใจทันเติมเป็นเนี่ยปลายคนริมพร้อมจังนาลูกตกไอเรียงปนะเดี๋ยวลูกบานตัวมนาการเติมนุ่มปนนิยติกาทางปีศาจบานปักใบใจทันเติมสมัยลูกบานประตูในกองการมาประสานอยู่บานไปในกระดองบริการปีนี้เมียมีสเตียนเมียธรรมเตียนลูกบานประเดสันติประเดสถานน้องตีเวียบริกรใบคานไปยังเป็นเตียนยังเย็นปดปล่อยสัตว์ในบานเป็นบอลในกระดองบริการปีนี้จิตปัญญาธิการจากตามเตียนตามบอลตรงเตียนปดปล่อยสัตว์จึงโจร่วมมาส่งไปจูบประเทศแต่นั้นสิไอซับสิไอจะมาเติมตีนามบอกหน้าเตปดาตามไทยซาปบาเราไม่เอามาจากไตรตามกลุ่มกรองไทยสายโยมรกสีเมียนปานที่จะจุ่มดักจบต่อล่างจูบประเทศแต่เนื่องแปรปฐปบุญประกาเกิดยุควันณะสมขะไปแล้วต้องไปเคลียร์เคลียร์ลาปนสมอะนโมตนีแปรทอติสนาสนมัตจับตรมไตปนไอเอวังสาธุสาธุสาธุประกนประกาศนางเจงฉลางเฉลียดเลยทอนาจังเอ็ดเจงกายไข่เรียบรับแม่แย่องสังใสปัญญาต้นใจคงสดับบานดับบานนี่โยมไหมไปดูใส่ทอดอกพลายพลายไปรวงปนเป็กกรมสันทานทอมายังพลายติด
សំបីអ្នកល្ងងអើយគង់ស្ដាប់បានដោយបានរត់ធေါ်ផ្អែមព្រៀបគ្មានធေါ်មិនផ្អែមណាស់ដាក់ក្រុមនេះកាលសំដាច់ប្រភៈកវីទេសនាធម្មាប្រងប្រទានព្រះអង្គនាំសត្វទៅនិព្វានរាប់ម៉ឺននៃសែនលានស្ទើរគ្មានសល់ជន់លងពីរោះផ្អែមយ៉ាងណាគឺព្រះករុណាប្រទានផ្ទាល់កាលនោះព្រះសម្ដែងផ្ទាល់ព្រះអង្គនាំសត្វណែសពសាកលបានលងអេមគ្គផលសល់តិចគ្នាមានធនទាស័យទៅតែឯងនេះខាងនោះឥឡូវអត់ពីប្រភៈកវ័នបាននៃព្រះអង្គបរិនិព្វានបាត់ហើយកន្លងរាប់ពាន់ឆ្នាំមាននេះនៅតែសាវកព្រះភគវីនៃសាវកពីរូងសាច់ធរដ៏ប្លែកប្លែកញ៉ើយពីរូងពុនពេកក្រុមសន្តានសំបីអ្នកល្ងងគង់ស្ដាប់បានក៏ម្ដងទៀតតាដល់ថែមប្រូលទៅវាផ្លេចដើម្បីញ៉ាំងបរិយាកាសឲ្យញាតិញោមសប្បាយចិត្តទៅកើតបន់កើតកសលហើយបាញ់នឹងព្រះអង្គលោកមានព្រះថេរដីកាទាំងសម្លេងព្រះអង្គឮតែបើព្រមមិនពីរោះទេក្នុងសម្លេងខ្ញុំកណានេះមិនសូវឮទេតែព្រោះណាកូនអត់មានវិណាទៅសើដល់អួតតិចចាស់ណាស់ចាស់សូមគោរពជ្រះថ្លាបិទ្ធិរដីកាព្រះអង្គគ្រូនិងញាតិញោមពុទ្ធបរិស័ទនិមន្តនឹងជួនជ្រាបថារកកាសពេលនេះញាតិញោមពុទ្ធបរិស័ទព្រមទាំងម្ចាស់ទានមានសទ្ធាជ្រះថ្លាបូជាធម្មទានមានចំនួន 415,000 រៀល 415,000 រៀលសូមគោរពជ្រះថ្លាបវរណាចតុបច្ច័យគឺបច្ច័យទាំងឡាយ4ចៃវរបណ្ឌបាតសេនាសនៈគិលានភេជ្ជៈប្រគុណម្ចាស់ធម្មដីកាចាត្រូវការបច្ច័យមួយណានិមន្តប្រើប្រាស់គ្រប់ចំនួន 415,000 រៀលតាមពុទ្ធិរិញ្ញាតដោយអំណាចកំណត់បញ្ញរិស័យដែលកើតឡើងបែកពីបច្ច័យទាំងឡាយ4សូមអតិថិនផលនេះជូនដល់បាទដួងវិញ្ញាណខណ្ឌលោកឪពុកឈ្មោះឯករាំងអ្នកម្ដាយឈ្មោះពួនលឹមព្រមទាំងញាតិការក្នុងសង្សារវត្តឯចែកឋានទៅហើយនោះសូមបានទទួលអានិសង្ឃដ៏បរិបូរណ៍ដោយគុណានុភាពនៃបុណ្យនេះសូមជួយដំកងដំកើងអត្តភាពលោកឪពុកអ្នកម្ដាយទាំងពីរញាតិទាំងអស់ហើយរងរិទ្ធតែចម្រើនជាប្រយោជន៍ភាពនឹងបានទៅសោយសុខក្នុងឋានសួគ៌អស់កាលដ៏យូរលង់សូមបែបភ័ក្រងាកក្រោយប្រោះព្រំប្រសិទ្ធិជូនពរជ័យកូនប្រុសស្រីគ្រប់រូបគ្រប់ប្រាណសូមឲ្យបានបុណ្យកុសលកើតលាភកើតជ័យកើតសិរីសួស្តីលោកតាលោកយាយជ្រះថ្លាចូលរួមស្ដាប់ព្រះសទ្ធម្មវិធីទេសនាសូមឲ្យមានសុខភាពល្អបរិបូរណ៍អាយុយឺនយូររាប់រយឆ្នាំដើម្បីបាននៅជាមនុស្សដ៏ត្រជាក់នៃកូនចៅសូមឲ្យកូនចៅប្រុសស្រីទាំងអស់រកទទួលទានមានបានកើតកាលពូនគុំចម្រុងចម្រើនសបោសបាយសបោលុយចាយគ្រប់គ្នាតរៀងទៅលោកណាអនុមោទនាបងកាន់សិនសូមតាំងនមោ3ចប់ទាំងអស់គ្នាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะបបិទ្ធព្រះធម្មដីកាចារដោយចម្រើនរីធម្មទានដែលយើងខ្ញុំប្រកាសណាទាំងឡាយ
miền sạch đầy chả là hai ban bầu chia hai đai bập bay sông phal này tiền đam bay sạch đầy chầm ran đam bay chiaประโยชน์đam bay sạch đầy sọc cướpประกาđan lục nạ đam miền côn tàng lai miền miệt đa nông bay đá chi đôn chi ta kru ốp chia ye cha nhiệt tình ca tangประปีสันดานพองบ้านดาวយើងខ្ញុំបកករណាទាំងឡាយផងទាំងសូមឲ្យបានជាបច្ច័យនាំមកនៅធម៌ជាទីអស់ទៅនៃអាសវៈកិលេសពលគឺព្រះនិព្វានឯដអនាគតកាលទៅខាងមុខនោះអស់វិរៈពីរដងផងអស់វិរៈបីដងផងបាត់ជើងប្រគិនក្នុងនោះមានបវរណាភេសជ្ជៈនិងទឹកសុទ្ធសាដកមួយផងសូមប្រគុណនិមន្តទទួលចាត់ចែងប្រាប់ប្រាស់តាមព្រះវិន័យនៃការគួររបស់ក្រោកឡើងហើយកូនខាងក្រោយតោកបាទយកជាប៉ះចឹងខ្ញុំនិយាយទៅបាទជើងសម្រួលយ៉ាងបាត់វិញត្រៀមទឹកចាំជ្រោយត្រៀមសំនេះអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបច្ចត្វានិរចន្តតេសង្ឃោបសមោសុខោចរង្វតយង្កាយោបតវងអតិសេសតិចតោអបេតវញ្ញាណោនិរថង្វកលង្ការੰទីវពុតោមនុស្សសាវីអគ្គបតាបមោតតេតៃនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅពីវេជានភាសាហើយរីករាយសប្បាយសាធុព្រះសទ្ធធម្មណាជាធម៌ប្រកបដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាងជនដែលប្រាថ្នានៅប្រណិព្វានឲ្យចូលទៅកាន់ប្រណិព្វានបានព្រះធម៌នេះជាតួធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងទុក្ខភ្លើងកិលេសជាធម៌ដ៏អត់ដំជាគុណយ៉ាងសត្វឲ្យចេញចាកសង្សារទុក្ខខ្ញុំប្រការណាសូមក្រាបថ្វាយបង្គំនៅព្រះសទ្ធធម្មនោះដោយគោរពទោសឯណាដែលខ្ញុំប្រការណាធ្វើឲ្យផ្លាំងផ្លត់ឲ្យក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា សូមជម្រាបជូនដល់បងស្រីអូននិងចាស់ដើមទានគ្រប់រូបផងដែរបាត់ដោយកម្មវិធីស្អែកនៅវត្តតម្រូវប្រសង់និងលោកចាចឹងថ្ងៃនេះងាយនេះចា2ដល់ព្រឹកឡើងឃើញតែចា1ដោយសារតែលោកគ្រូបងលោកត្រូវទទួលភារកិច្ចទៅបំពេញឯនោះដែរបាទហើយខ្ញុំក៏យកអាចារ្យយាយខ្ញុំមកជួយខ្ញុំថាលបងអើយនៅម្នាក់ឯងរៀបចំមិនកើតទៅបងចឹងបងឯងជើញលោកជំទាវរបស់បងឯងអត់មានបណ្ដាហៅយើងហៅខ្លួនឯងចឹងខ្ញុំក៏អញ្ជើញយាយខ្ញុំមកជួយតិតតបពួកខ្ញុំតាំងអង្គុយអត់ចង់ងើបទេតែជង្គង់នឹងវាអត់ដែរឡើយចឹងដែរក៏ជម្រាបជូនបងជូនជ្រាបផងចឹងលោកគ្រូបងតែយ៉ាងកេញចប់ទៅមួយព្រះអង្គដែរហើយប
បាទធម្មទានដែលយើងខ្ញុំបានបូជាហើយព្រះគុណហើយសូមសាចាអត់ទៅផលនេះណាមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យចាំទីទាំងដោយធម្មញាតិមិត្តគ្រប់លេគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកោសលសូមទានឲ្យបានដល់ទូមណ្ឌលឆ្ងាយយ៉ាងណាកោសលទាំងអស់នឹងសុខទីពឹងលើទេវតាមានចិត្តមេត្តានាំផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដូចបំណងកំបីទ្វេកូនចៅនៅឯណែមិនប្រហែលបញ្ជូនមកសូមឲ្យជូនទៅអងយ៉ាងកេញជាកុសលកម្មកតព្យកិរិយ៉ាងមកាយេនវិជ្ជាមនសាទសេសក